វេលានិងរដូវកាលបានមកដល់ហើយជ្រាបថាវាដូចជាសុបិនតែវាពិតណាស់វាពិតខ្លាំងណាស់ដូចខ្លាំងណាស់ព្រះពរមើលលោកតាហៅក្តីសុបិននេះមានន័យយ៉ាងម៉េចដែរមានន័យយ៉ាងម៉េចទូបង្គំសុំទូលថាមានអ្វីគួរឲ្យភ័យព្រួយទេព្រះអង្គកំពុងមានលៀបជ័យព្រោះព្រះអរិយដ៏អស្ចារ្យកំពុងតែមកចាប់កំណើតថាម៉េចនេះយើងចិត្តមានព្រះបត្រាហើយក្របទូលហើយពេលចម្រើនប្រជញ្ញបើខ្លាចជាខ្សត់និងជាខ្សត់ដ៏អស្ចារ្យនៃចក្រវាលតែម្ដងអូអញ្ចឹងឯងបើទ្រង់សាងភ្នួននឹងត្រាស់ជាព្រះពុទ្ធអង្គពុទ្ធប្រវត្តិគឺជារឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធគ្រិស្តសករាជ623ថ្ងៃ15កើតខែពិសាខនៅឧឈានលំពិនីក្នុងនគរកបិលពស្តុទេសូមជប់រទេះនៅក្រោមដើមឈើធំមួយនោះតាជប់មានការអីប្រែម៉ែត្រង់អង្គុយចុះទេសូមយាងមកវិញមកទូមង្គមទទួលព្រះរាជបញ្ជាពីព្រះអង្គមិនអោយឈប់រហូតទាល់តែធ្វើដំណើរទៅដល់អាណាចក្រយើងគួរតែធ្វើដំណើរទៅមុខទៀតយើងមិនអាចទៅបោះនគរបិដាទេយើងចិត្តប្រសោតហើយយើងជាអ្នកចម្រើនលើលោកយើងជាអ្នកចម្រើនបំផុតក្នុងលោកយើងជាអ្នកដ៏ខ្ពង់ខ្ពស់បំផុតក្នុងលោកជាតិនេះជាជាតិចម្ការរបស់យើងហើយនេះក្តីទុកលែងមានទៀតហើយ5ថ្ងៃក្រោយមកជាមើលតបរីកមកច្រើនមកជាអស់ចាខ្លាំងណាស់ពុនមានអើយមើលចុះបាត់ជាជាលែងមិនទាំងអូមុនអូមានជ្រៃបានជាយ៉ាងការជាងពីបត្រពុទ្ធអស់ចាខ្លាំងព្រះជគ្រូយើងរីករាយខ្លាំងណាស់ដែលបានជួបពួកលោកព្រះជបត្រាមានលក្ខណៈល្អដែរទេក្របទូលទូលព្រះបង្គំសូមថ្វាយព្រះនាមថាសិទ្ធត្ថៈដែលមានន័យថាមានក្តីប្រាថ្នាសម្រេចសិទ្ធត្ថៈ
ហើយម្ចាស់អូនយល់យ៉ាងណាដែរព្រះរាជនីព្រះបើជាព្រះរាជបុត្រានឹងក្លាយជាព្រះរាជាដ៏អស្ចារ្យនៃចក្រវាលក្រាបទូលតែយ៉ាងណាក៏ដោយយ៉ាងណាក៏ដោយយ៉ាងម៉េចបើសិនជាព្រះបុត្រាលះបង់លើលោកព្រះអង្គនឹងយាងទៅសាងនោះក្រាបទូលថាម៉េចគេជាព្រះបុត្រាហេតុអីក៏ត្រូវលះបង់លើលោក ได้ประกาศคลั่งนะเกนั้นคลายទៅជាព្រះរាជាដ៏អស្ចារ្យទេតាអត់ទេក្រាបទូលព្រះបុត្រានឹងយាងទៅសាងភ្នោះយ៉ាងពិតប្រាកដហើយនឹងត្រាស់ជាព្រះពុទ្ធអង្គទៀតផងក្រាបទូលមើលកោដញ្ញាលោកនៅក្មេងហើយឆ្លាតជាងគេចូលប្រាប់មកមើលថាអ្វីដែលធ្វើឲ្យព្រះបុត្រារបស់យើងជ្រើសរើសវិធីចេញសាងភ្នោះហើយត្រាស់ជាព្រះពុទ្ធអង្គពេលប្រងត្រង់តនឃើញទេវទូតទាំង 4 ក្រាបទូល ទៅតាំងបុះតាជាអ្វីទៅមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងសាមណៈអស់លោកមហាសេនាចាប់ពីពេលនេះតទៅហាមព្រះរាជបុត្រយើងចេញទៅក្រៅរាជវាំងចូលកុំអោរបស់អស់នោះចូលមកក្បែរចូលរារាំងពួកអស់នោះចេញពីផ្លូវយើងមិនចាប់អារម្មណ៍ថាត្រូវចំណាយមនុស្សអស់ប្រមាណទេសិទ្ធត្ថៈនឹងក្លាយជាព្រះរាជានៃក្រុងកបិលពស្ត្រហើយគ្មាននារីរៀងបាន ไซกินังอ๋อบ้าไซโต้เนี่ยนะทัวร์จะปูไอ้จังอ่ะเอาเวียมายืนเว้ยนะสะทัดถ่ายยืนจะเนี่ยบังเวียเต้ยืนมันไอ้ไอ้เต้บ้าสั้นจะเวียสลับเวียก็จะระบาดไอ้ตายเวียกรอนแต่เมียนระบัวหายยืนก็ช่วยเวียได้เวียเต้แต่จะระบาดยืนยืนเคยสั่นนี่หมุนหายยืนก็จะเนี่ยบังเวียได้หายนี่สั่นมวยนี่เต้แต่จะระบาดยืนจังยืนตระกูลเต้ ហើយសួរគាត់ថាអ្នកណាគួរតែជាម្ចាស់សัตว์មួយនេះព្រះរាជគ្រូការពិតគឺព្រះរាជវង្សរបស់យើងគឺទេវតនជាអ្នកបាញ់សัตว์នេះតែយើងជាអ្នកដកព្រួញហើយព្យាបាលសัตว์នេះវិញព្រោះហេតុនេះវាគួរតែជារបស់យើងក្រាបទូលពួកទូលបង្គំយល់ស្របថាជីវិតរបស់សัตว์នេះជារបស់អ្នកដែលព្យាយាមព្យាបាលវាតែមិនមែនជារបស់អ្នកដែលព្យាយាមព្យាបាលវាទេក្រាបទូល16 ឆ្នាំក្រោយមក
châu châm ràn mà hà bộ bật lúc có đánh nhẹ chết tì xa lạnh dương khan chụp lúc dù nà một hơi grab tù ra ơn tù mong cung khơi bởi cho bọt châm ràn vây bênh cầm lọt đó xa sẵn hà nà grab tù lúc có đánh nhẹ tăng bí bởi chân ni xa vi la lại dương thuê chìa phục nâng mặt đài rồi bỏ kê kê miên cụp giang này trời ca bởi chìa viên cầm bú bởi chìa cừu xe nâng bò rì và miên sắp bài giang xâm rạp kê xâm nàng ạc rạp nạ đại bởi chân ni xa vi la lại kỳ bê đại bởi chìa bọt trông bởi sâu đại bởi ông trông chinh châm bởi chìa bọt bàn giang là ơ cụp khní sắp tên nì dây thà bởi chìa bọt ra chi xe đọc bụ kè hai miên dư tử xa ca phía khuôn vất mên hời lúc có đánh nhạc, lúc đã hai chiếc bàn lưu rương tức chùm nôn thông chân lịch tiết đầy xe rai chiếc chân hơi. Grab tù ra ơn, hiếp ọt khuyên miên biệt bình cực tì gần lại, mà nụ mà nia cầm phông thầy khuyên xe lạp cực tì tì. Bất hơi lúc có đánh nhạc, dương mình ai lẹ rương ní chì bùa sự thoát thạ dù bà nà tì. Dương ai thua dòng mạch tứ? Bà bất ra ơn, bà bất ra miên bà chân đọc rồi mùi bà bà xa. Ôi bà ông riêng áp bí xay tư, bà ông nâng miên chì vật đai xâm bồ hai sọc sàn. Nâng mân chạp ả rám bánh hà tên nịch bán khạp tù lọ cho nà lúc có đánh nhạc. Dương nà riêng chom tìm srei đẹp át bòm phót, mà nơi khăn nông bà chú vang mùi nịch. Xong tốt ná, dưỡng mê rộng quán tại bản năng ai. Ê chụp chụp, xong dơ rộng bọn đi tư. Ôi, sạp mà bà bà, ọ bà con. Điểm bị thi riêng áp bí sai liêm, tục tay lùm ọp lâu. Chơi bà rì chìa cụm nạc cơ, điểm riêng trăm bị thi đọc thông, bật lâu đâm bay rộm rè, cụm nìa chô miên sạch đầy sọc. ยศสมอกระปนเนาะประชาอ่อนตุ่มเตยตุ่มเตยนะตั้งกระดิ่งสมบัติเมียนในยามใดปัจจุบันเอาไว้ไม่ยากในไอ้กับไพ่หนูหายฉันเฮ้ยน่ามกตึงยุบอัดตรีทมอนี่โอ้ยโอ้ยถวายมึงกุมกราบตูลไอ้ตรงยิงมกเถื่อไอ้ตีนี่ฉันยิงจ้องไอ้ลูกจุยยิง
chênh tới càng cao cửa xa xuân chứ bà bàn tay ta bàn tay chắn. Bà rì chết tiền tự cọp đủ tôi bằng công thương bàn tì. Hà đó bây bê ni tự vinh ni chết lưu tự hỏi tôi bằng công thơ tiêm thì hiền phòng à tay chắn. Viết xâm khăn khăn nà. Mình cua ai nhận nà khởi anh tì. Chùi dương phong tê. Bột ra mình chăm bạch xong bằng bò tôi bằng công ấy tì. Tôi bằng công chứ bò ra vò bọc ra ông tôi bằng công nâng tiêm ra tay xe thoái bà ông. Chán chốc xanh lúc chưa xảy tới mới mặt đôi dương sọ sọ là bọc cây sọ sọ cơ chơi chơi nó cứ một nốt chạc rạp tù một nốt chạc một nốt chạc kêu vậy kê thọp nơi không mê đôi dập của dương ta về bởi liê con lòng tư kê cơ trời chạc rạp tù miền này thả dương cực niên ní tới tới chạc mẹn tí hẹn ấy tư กราบตูยื่นเตยแต่จักกรุบเนี่ยกราบตูชันชกสั้นเออลูกการไอ้ตาการเอาไว้เตยมีจึงเมื่อตาก้มเลยยังจะมวยกราบตูแฮนไอ้ชันเกย์การไอ้เกย์ก็ปุ่มแต่ชื่อการเชี่ยวระบักเกย์มีนเมรุปูแต่จึงงูยังช่วยเกย์มันบานตีก็ปะปะเกย์กราบตูสำนักอักรามนะแฮนไอ้เกย์กลายเจ็บไปนี่วิอาจการล่างจะปูนในนากบาลขนมลูกนี่เขาไม่ในนาเรียงบานตีวิการล่างกบปีลวิเลียยื่นตะมุกเตียนรอจีเชียงกับตูร้องตดข้างนอกวันชั้นแฮนไอ้ก็เกิดได้เสียงแบบนี้แฮนไอ้ก็ไม่มาลงอ่อนลงเลยยุ่งจุ่มบิงเกตาแฮนไอ้เต้นฮะมนุษย์อ่อนนุ่งยุ่งปลุกสลับกราบตูมนุษย์สลับนาประอองสลับสลับเมียนในทำไหมเมียนในทาเมียนที่วัดรัวเนื้อหน่วยกระตุ้นหายมนุษย์เตยยมปีตะเกสลับหันไอเตยรัวปลดเนี่ยได้จิตใจละลายยมปลุกเลยบ้านเคยกี่ตีดอยหายยืนนั่งสลับได้เตยกระตุ้นมนุษย์สลับเกี่ยวเรื่องธรรมดาเตยมันทาเรียหรือสลายเลยท่านยืนคุยกับกรอนหายกลับเตยปริจิแวงไปเตยกลับตัวแน่ฉันมันแน่นุกเกมันโดยยืนตีตาเกี้ยชื่อนาเตยมันแน่นุกเกี้ยเกี้ยจะสามันนักกลับตัวสามันนักตาเชี่ยวไว้เกี้ยเกี้ยจะแน่เลียบบองเพลย์โลเลียบบองเพลย์โลหันไอ้เต้ตูมกุมถ้ากูแต่ยิงตัววิ่งเต้หันไอ้ตึกเลี้ยบองพลายลูกคือกีสไว้ยรกอัตนในชีวิตกราบตูเกมีวิธีสายนาดไหนกีเตอร์เอาบรมครวนไออาศัยในขนมวัดหรือละอ่างเปลี่ยนกูแต่ยิงตัววิ่งมันไปได้แต่เห็นดังท้าพระองค์บัดล้วนกราบตูเตอร์ประยับยิงตัววิ่งเต้ากราบตูเมื่อตะเกยโดยจะสงบสงัดนะพวกยืนกรุบเนี่ยสุดแต่เตยจักชื่อสลับจะเรื่องธรรมดาเต้กรุบเนี่ยเตยแต่สลับมันทาเรียงหรือสลายลายเต้หัดไอ้หัดไอ้ยืนเตยสลับเกย์จินเนี่ยได้เลี้ยบังเปลือกโลกรู้สวัยเราอัตนัยในชีวิตอัตนัยในชีวิตนักกลับดูเตยหายยืนเตยสวัยเราจำลายในอัตนัยชีวิตกูได้รบชีวิตเกือไปบางยังเตยสลับไงนามวยเวียปจิมีนเพลย์มันกาจะชื่อสลับสมตูประองประเนียงประสดบตราเฮยการหมกเฮยบริจีเตรียมประสงเอาจุบเลียงเปลืองงี้ดำใบฉลองกาประสดบอกประบตราจำนองปฐมบานกาลังฮายพักเดิมพักเดิมพักเดิมดำใบออกอ่อนนะก
ณในบ้านเจอรวมนะฮะซึ่งสุขสบายทั้งห้องนี้แม่ยะสาวเทเรจิตีสลายดาวเปย์ได้ยืนเตยบายปีเนียนกอรบะจึงหายจึงเมียนเพริกได้เตยตะตัวขอเตยฉลาดเจได้เมตตาจะปวดเนี่ยได้เมียนก็ได้ตกเมียนเพียบสำคัญฉลาดเจียงบ้านเนี่ยแต่ปีเมียนกรุบยางบริโบหายยืนในจ่าเจงปีเนียนเลียสันหายตูมังกุมเรียบจำเสร็จสำหรับพระองค์หายตูมังกุมสมบ่อพระองค์โปรดประติเตื้อยืนแต่สันหายมันเปิดได้ไปหัวเปิดพระองค์เมตตาเอาตูมังกุมติดตามพระองค์ดอนมอสตึงห้องกราบตูฉันมันสำลายดาวเปย์ได้ยืนเตรียเลียนโลกหายหายหนึ่งเซกันนักกะมัดระบายยืนเมตตาน้อมยกสำเร็จบังเปียนในเครื่องอลังการแปลกใจสารแปลกขันระบาดติดควายแปลกใบดาพองจบตูประอองทายืนหนึ่งเสียสมองจิปโปตั้งปีเปลี่ยนต่อเตยยืนหนึ่งปราบเวรเลียนหนึ่งกระไดพี่เยี่ยมระบาดยืนดามใบตราอัดบานยืนมันตะลับตัววิ่งเตยประโหดตัวแต่ยืนสำไรกูบมนองทมงผลในชีวิตเมตตาปราบแปลมเฮใสหนึ่งแปลมเมตชาระบาดยืนพองทายืนเมียนสกปรีบอมันใบสไบดอกยืนเตยยืนนึงตรลับตะเวงดาวเปย์ได้สำรวมลูกเก่าดันเยอะลูกมือนุ่นโหนลูกบริบทราสุทธทารบยืนติดตาเต้าเฮยพระองค์ประหารจะยิงเจงปีริจเวียงโดยเปลี่ยนตำเนียหายบางจังให้ตะไว้ก็ยิงมันโจรมจะมุ่ยพระองค์เต้าหล่อนเต้ายิงอาช่วยพระองค์บานได้เต้าทุกการบ่สมานมันก็รูปพระนบัติพระองค์ระหดตัวแต่สวัยเราคือสัจทั่วเจ้าดันเยอะเอ้ยยึดดูจีพรุบารมนะก็ลองเติมปุ่มมูชนามหายพระองค์ดูจีสอยพระกระยาแต่บันเต็งบันตุยเมื่อพระองค์จ่อเมื่อแต่แบบนี้เตียดพระองค์ปัญจสกุลหายស្អីគេនឹងអំបាញ់មិញយើងឃើញដំគ្រោះក្នុងទឹកខ្លាឆ្វេងតែពេលយើងឈានជើងចុះទៅក្នុងទឹកពួកបាយជាផលឡើងយើងឡើងឃើញដំគ្រោះទៀតហើយយើងនេះសែនងងខ្លៅណាស់លោកលោកពិតជាផ្លៃខ្លាំងណាស់ខ្ញុំនាំផងកូនឲ្យឆ្លងស្ទឹងនេះស្ទើរតែរាល់ថ្ងៃมันเคยมีปัญหาไปซะถ้าไงเนี่ยฟองโก้มันพร้อมฉลองสตังเต้เมื่อโลกไม่กระไดเงินเชงาตาโลกเจนเนี่ยนะให้มาไปนะเนียงตัวยังกระปงสวายเราสะจัดทอยังมกปิติช่างไงนะยังส้มกุยตังสมาธิครามดามเชื่อมุนีไปโลกตีนี้กรุธนักครั้งนะก็มารำไอเนียงตัวขมินนาดังทายยังในตีนี้ตีจะไว้หรอกมาขย่มจะแนกป้องปวดนะให้เอ็กกำมันไตจะมวยปวดยังอัดเต้นหนึ่งตัวก้มหนีไปยืนอ่อยซ้อมันกลัวมีนาดาดังทายยืนในตีนิดเต้มันปนตาฮะหรอกมาโลกนัวThank you.
ើនោះទៅចិត្ត6ឆ្នាំហើយដែលសទ្ធថាបំពេញទុក្ករកិរិយាយ៉ាងជាប់លាប់តែនៅពេលនេះមិនទាន់បានសច្ចៈធម៌ឡើយទេហើយពេលនេះគេកំពុងតែទៀមទាចំណីអាហារខ្ញុំវិញអត់ទៅហើយនេះព្រះអង្គនេះមានន័យយ៉ាងណាទៅព្រះអង្គបបងកោតាំងចិត្តហើយណាហេតុអីព្រះអង្គសោយកិរិយាទៅវិញសម្លាញ់អើយយើងត្រូវជៀសវាងការត្រុតត្រោមទាំងឡាយត្រុតត្រោមទាំងឡាយហេតុអ្វីត្រូវធ្វើគឺដូចជាដីពួកដែលរងក្រោមគ្រោះយ៉ាងនេះឯងយើងទៅតែដឹងច្បាស់ថាការធ្វើបាបរាងកាយនិងចិត្តខ្លួនឯងធ្វើឲ្យរាងកាយខ្សោយហើយចិត្តនឹងត្រុតត្រោមរហូតមិនអាចស្វែងរកសច្ចធម៌បានហើយយើងគិតយ៉ាងម៉េចទៀតទៅយើងត្រូវទទួលអាហារដើម្បីចិញ្ចឹមរាងកាយបើរាងកាយមាំមួនចិត្តក៏អាចស្វែងរកសច្ចធម៌បានដែរព្រះអង្គប្រកាសប្រតិយហើយអីដំបូងព្រះអង្គមានបន្ទូលឲ្យយើងប្រណិប័តបែបបង្អត់អាហារពេលនេះបែរជាឲ្យយើងដើរផ្លូវកណ្ដាលបានហើយព្រះអង្គលះបង្ការព្យាយាមហើយកំពុងតែដោះសារបើព្រះអង្គបញ្ជាក់ឲ្យយើងមិនបានទេយើងនឹងរកអ្នកផ្សេងជំនួសវិញមែនហើយមែនហើយឈប់សិនឈប់សិនស្ដាប់យើងសិនទៅមកវិញសិនមកសាមសិបប្រាំឆ្នាំកន្លងផុតទៅពិតជានឿយហត់ខ្លាំងណាស់ហើយហើយយកខ្សាច់ទៅរយឯខ្ញុំផងណាចាស់អ្នកនាងអ្នកនាងមានទេវតានៅក្រោមដើមឈើហើយទទួលសំណែនមកមើលជាមួយខ្ញុំទៅមើលដាច់ផ្ទាល់ភ្នែកណាតែនៅបុតក្តីគោរពខ្ញុំឈ្មោះសុជាតាជាកូនស្រីរបស់លោកមេភូមិស្រីបម្រើរបស់ខ្ញុំឈ្មោះហ៊ុនណាជាថាលោកជាទេវតាយើងមិនជាទេវតាអីទេអញ្ចឹងលោកជាអ្នកណាយើងជាសាមណៈដែលកំពុងស្វែងរកសច្ចធម៌ខ្ញុំនៅពីតូចខ្ញុំធ្លាប់បន់ស្រន់ក្រោមដើមជ្រៃនេះថាបើខ្ញុំមានស្វាមីដែលមានឋានៈប្រហាក់ប្រហែលគ្នាហើយកូនដំបងរបស់ខ្ញុំជាកូនប្រុសខ្ញុំនឹងសែនបាយមកហូបឲ្យជារៀងរាល់ឆ្នាំក្តីប្រាថ្នារបស់ខ្ញុំបានក្លាយជាការពិតហើយសូមមេត្តាទទួលអាហារនេះផងចុះហើយសូមឲ្យលោកសម្រេចដូចការតាំងចិត្តរបស់លោកផងបើយើងបានត្រាស់ដឹងនៅថ្ងៃនេះសូមឲ្យភាជន៍មួយនេះចូលអណ្ដែតបញ្ច្រាស់ខ្សែទឹកតែបើសិនជាអត់ទេសូមឲ្យភាជន៍មួយនេះអណ្ដែតទៅតាមបណ្ដោយខ្សែទឹកចុះពេញបរមីខែវិសាសាមឡាលោកចង់សម្រេចមគ្គផលជាយាមដើម្បីអ្វីទៅលោកជាព្រះរាជបុត្រ
châu tự lọc tư bình chư viện bảo chư vật ở bàn sâu sốc vinh tư. Dương mình cha chanh bị tìm ní ra hốt toàn tư dương xoay rốc sạch chạy thỏ đại chăm tư rốc sạch đầy sốc chư nị rôn. Tạm chất chọc xa mình đã lùng ngủ bốt rơi xa rõ tăng bay rô bọc bây đã dương miên ca nghi ôi bọt thư hồi xôm ôi bọt chú ốc tuyên xa mình đã đi ôi bàn. Sao mình đã là ngủ, anh bất chí chú lòng lắm. Nè, dường như hạp chú này phép tư rung tăng phong buôn chạm. Chú này phép ngon ngất ngôn ngô phong buôn phong phép, nông chú phương. Dường sông chai nhóm này lúc bỏ anh. Sáng phép xe mọc xe mạnh, chứ chấp, bọn phái xe mạng thị rồi bỏ ơi. Bọn phái xe mạng thị rồi bỏ ơi. Hả? Sĩ kì đi, người đại mát đi. Khai cho chụp cài trong tủ bình. Ô, chụp xong cái đứa tên bùng buồn, mình ai tranh sao mà đặng bán thế? Ê lâu đi, nhưng xong cho chạy nhỏ. Cả lệ này thêm ngừng ngực ngừng mơ, bán trời bình đánh chanh. Hai đã xong mây này cả chết đâm có chạp đám thư lạ. Nơi tí bông phót, dương có bán xoay rốt sẽ chạy thò. Đã chết tí bằng chọc này cả cả chạy chư xlạc. Dương ta mục dù ơi, bánh tay rồi thì chuyên mẹ em bàn sao. Dương chồng rồi có lại xin rạm ta trời ơi. Ừ, mất mơn ơi, chứ hẳn người khẳng là hai dương rồi hộp sẵn tư ta mà nế. Ôi lộ ồn ta. Ừ, anh mưa tụi nọ, miên mà đùm cùi cọp đám chứa. Á chị ạ tự chuyên dương có thả bàn à. Ừ, cái miên bật lưu chanh màu tiên, khởi hình tế bất chứng miên ở vây bị xe hơi nó. Ai khởi nế, ai mời chậm mà. Ồ mẹ. Lộ, dương bộ bị cọng ốc và là, của dương người hợt mà. Xong xong rạp phòng bàn thế. Cho lúc xong rạp cho. Ừ, xong mấy ta tự tư bài lý tự khám mông bà bùa dương phòng tư. Lúc rạp bùa dương bàn thế, lúc cảnh lịch thị nà mùi tư. Khám miên bè chìa mà chá ông ná đã ai hai bàn thà. Nẹ có sang cực bài giang tiền ọ. Sắp tay cát láng đòi miên mù là hẹt. Rư căm, hai phòng này căm ạ bì chìa. Chìa rư cùl nây ông phơ ạ cơ sao tiền phuồng. Hai chiếc mù là hẹt bằng đàl ở miền cà cà, rong tốc nâng cà sạp. Nhiều bêl ạc vị trìa trời bông phái đòi vị trìa. Nẹ nụ rư chú bố tên nịp biển. Dương khám miên cừu ba ạ chà, hai khám miên nẹ nà priếp xa mà dương tê. Ồ.
thật bất chí mẹ chá. Sông mẹ ta thật tu bộ dân tức bị thua chí xa vẹ rồi bỏ bỏ ông phóng tử. Hồi ôi khiêm bỏ ông mà chí tí phóng phóng. Mà là tôi dân tới dân sông rồi bỏ miền nằm lấy nhờ tôi có rút bộ chìa phóng chó. Ở bà con bà bột đó chùm rãn dân nâng nôm đẹp kê xa rồi bỏ trống tư tí krong ô kà là hơi tục bộ chìa nâng khăn ông chết đây. Nó lúc sẽ thoát thật thì ta. Mới lúc cho lúc của quýnh tới đòi hiệp rừng nịch. Nhưng cứ tha lúc ra hai dịch buộc tới anh chả rộng bây đa lúc hời. Đâm bày ông quý lưu rị và lăng tìa dịch thịt hời. Thì mới trung mọc hằng này thì ta. Bạn ơi, dương chỉ nè xoa cùng lúc thịt hời. Quýnh tới mới tới trung miên ở vầy chìa bí xe. Rưu muối trung. Rưu mùi trông trạc nông đã hỡi nè. Sông quái bằng cung phép bốn đo châm ra. Sẽ đập nà, bạch chạc bà kỳ tiền phạm. Chương rô khơi nhìn phơi chân nhạc tiếp cho rìa. Ca chư chăn, nâng cất đầy xa lập hà. Phong đo châm ra ơn. Tụng thua rưu ịp nà, sông prap tùm cung phong. Mình này nâng ta prap phong, dưới nâng sông đầy hoa cho bố nẹ tình ọc nìa. Hai ba nẹ tình ọc nìa tăng chất tiên. Hai phân là bạc tam dương sông đầy, mình dư tê nẹ tình ọc nìa. Nâng tra hát nâng nịch luôn ảnh, mình men nâng chiếc mục, nơi bình ní, hai ở lời ní, nông chiếc ní, dương ní dây chiếc cạp bất. Rập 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 chiếc mẹ chạp, cao đâm bố nâng ta thua dương phong. Dương kích ở phật bì prap cư. Hiệp ngục ngô tới lơ cam rộng, rư ca tư ba phá luôn ai nhạc bị bà. Vân tay châu prân bạc tam phơi cân đà. Rư phút chì mẹ chá, ta phơi cân đà nô hô vây tư. Cư ca prân bạc, đà chiên tờ rô ca bòm bạc tục đâm bây bạc ca. Rư ong đâm bây cư. Mùi, ca dô khuyên trời xa mạ tịch thệ. Pì ca trời rít trời xa mạ xong cập bạc. Bày ca đi dây trời xa mạ vi cha. Buồn ca nghe trời xa mạ cầm bòn tạc. Phạm ca trên trăm chi vật trời xa mạ a chi vẹ. Phụ mùi ca bằng bên chi diêm trời xa mạ vi diêm mẹ. Phụm bờ ca rơ lật trời xa mạ sạch tệ. Phụm bày ca tăng chất trời xa mạ sạch mạ thị. Lúc chẳng lại, châu giọt viê tới thuê chiếp họp rồi giáo. Đàm bây sẽ đầy sốc đọc rồi chi chân. Đàm bây sẽ đầy sơ lanh đọc vì phục luôn. Đàm bây họp rồi giáo đọc mình luôn. Đàm bây sẽ đầy sốc đọc tì vật đá nâng mình luôn chẳng lại. Tại công tế lời mùi đọc từ phí ruộng. Châu xâm đánh hoa ôi sọc bầm prong nâng nông chùm hiền đầm bồn. Hai nơi tì bầm phật châu bạc ca sát sá na. Hai tăng chất ôi bò sọc sọc sá à. Phương đó chùm rãn. Lực tù ôi khiêm bọc bàn tế nơi ca rầm khan nơi ca chán. Khiêm chong xua được bánh hàm mươi đơn lô. Lô, lúc chong xua sẽ kế. Lúc điên lúc mươi tức, xoá thla, bay xong bó lúc phô phong. Lúc bước đâm bè tư nà nà đá. Đâm bè tư đâu bà đông mực cư rồi bà chứ. Bà đông mực cư bà lúc chứ nà nà tư. Hai bàn bình bật ai thăm mấy đài tư. Cám tiền lai cả chanh bì hẹn. Rẽ ta tha cốt tra hẹn. Hai ca bình lúc thoa tiền lúc. Bèm ha xa mạng nạc bàn tra bài mì. Xong đồng khuyên tôi đọc bà rộng mạc rù lục phong tơ. Châu không chưa vậy. Chúng nưa cứ chưa cả lẽ. Đôi chân này châu không chưa xong bây ta rương đại dương pháp. Dương vừa nị cư. Bằng riêng ai tùm liên sẽ chạy thoát được luôn ai. Tôi này tì tì mua rộng bà lục cư. Bằng phán cả lẽ rộng bà lục cháu. Hai khuôn lục tay bà nó đã thuộc bà. Bà xa mạng cô đọc nói châm rán. Xong tôi dương khuyên tương phi. Cứ chưa xa vẹ rộng bà ông phong. Châu mơ bị khổ tiếng lại. Châu đâm nào chỉ vật ở bò rớt sắp chú tờ rô ca bần lực tục. Nẹ tiếng phi cư mô cơ liền nâng xe rẻ bật. Nẹ tiếng phi chỉ mê tật hòm nê sao vẹn. Chân. Ôi họ ra. Ôi đưa đò cười nụ ngô. Ôi bọn. Ôi
พระองค์ช่วยตุ้มกมองเตยตุ้มกมตามรกตรงจานไงหมกหายสงบอารมณ์เตยตุ้มกมมีเรื่องใดก็หายเตยก็ให้พระองค์ช่วยช่วยพองเตยตามมีเรื่องเอาไว้เตยព្រះសមណៈគោដំដ៏ចម្រើនពួកព្រាហ្មណ៍យកគោទុំគុំ៣ក្បាលមកគ្មានគោនេះទេទូលបង្គំគោធ្វើយ៉ាងម៉េចលោកមិនបានទៅប្តឹងអាជ្ញាធរព្រះរាជហើយព្យាយាមយកគោមកវិញទេព្រះអង្គដ៏ចម្រើនហើយមានផលប្រយោជន៍អ្វីពួកព្រាហ្មណ៍ទទួលបានសិទ្ធឲ្យរបស់គោក្បីអ្នកស្រែទទួលការបួងសួងនាំយើងទៅជួបព្រាហ្មណ៍យើងនឹងទៅយកសัตว์ឲ្យពួកលោកវិញទូលបង្គំនឹងនាំទៅកន្លែងរបស់គេលើនេះឲ្យមុតនេះគួយព្រាហ្មណ៍សាមណៈនេះមិនជាកន្លែងអ្នកក្រៅវណ្ណៈទេលោកព្រាហ្មណ៍តើលោកមានដឹងទេមនុស្សក្រៅវណ្ណៈគឺជាអ្វីហើយអ្វីទៅមនុស្សនៅក្រៅវណ្ណៈទេសាមណៈយើងមិនចាប់អារម្មណ៍អ្នកក្រៅវណ្ណៈជាអ្វីទេយើងស្គាល់ទៅអញ្ចឹងចាំស្ដាប់ណាលោកព្រាហ្មណ៍ត្រូវចាំទុកមនុស្សក្រៅវណ្ណៈមិនមែនកើតឡើងតាំងពីកំណើតទេភាពជាព្រាហ្មណ៍ក៏មិនមែនមានមកតាំងពីកំណើតដែរភាពក្រៅវណ្ណៈកើតចេញពីទង្វើទៅវិញទេភាពជាព្រាហ្មណ៍ក៏កើតចេញពីទង្វើដែរអោចាអោចាមែនទូបង្ហាញមកព្រឺក្រំពុះភ្លឺងងឹតទូបង្គំសុំអង្វរទូទូយកទូបង្គំផងសុំប្រទងជាងព្រះអង្គលោកព្រាហ្មណ៍ខ្លួនលោកមានតម្លៃប្រមាណព្រះសមណៈខ្លួនរបស់ទូបង្គំមានតម្លៃច្រើនមហិមាណាស់ព្រះអង្គអញ្ចឹងយើងមកវាយតម្លៃគ្នារបៀបនេះប៉ុន្មានលើកប៉ុន្មានសាដែលលោកនាំយកសัตว์មកបួងសួងព្រះសមណៈច្រើនជាង100,000ដងទៅទៀតឯណោះអញ្ចឹងយើងមានតម្លៃច្រើនជាងនេះពិតឬសមណៈលោកព្រាហ្មណ៍ដោះលែងសัตว์ដែលគួរអាណិតទាំងនេះចងយើងជំនួសវិញទៅហើយបង្ហូរឈាមយើងដើម្បីបួងសួងចុះព្រះសមណៈសត្វដែលយើងសម្រាប់ទាំងប្រមាណនេះទៅទៅកើតក្នុងឋានសួគ៌ក្រោយពីវាងាប់ទៅណាលោកបួងសួងដើម្បីបញ្ជូនសត្វទៅឋានសួគ៌គឺដើម្បីទទួលពរព្រះសមណៈដើម្បីហេតុទាំងពីរយ៉ាងនឹងឯងលោកមានកូនទេមានស្រីមួយប្រុសមួយបងលោកបញ្ជូនពួកគេទៅឋានសួគ៌ទេព្រះអង្គមានអ្នកយ៉ាងម៉េចនឹងបើអញ្ចឹងលោកព្រាហ្មណ៍ហេតុអ្វីលោកមិនចងពួកគេហើយកាត់កពួកគេទៅអូព្រះសមណៈនេះចង់និយាយពីស្អីស្ដាប់ណាលោកព្រាហ្មណ៍អ្នកណាដែលអះអាងថាការបួងសួងជារឿងប្រសើរពួកគេជាអ្នកបួសដែលយករឿងនេះធ្វើជាអាជីពរកចិញ្ចឹមខ្លួនឯងលោកកុំធ្វើតាមដោយគ្មានហេតុផលឲ្យសោះបើអញ្ចឹងព្រះសមណៈទូបង្គំនឹងមានជំរឿដល់ល្អសម្រាប់បួងសួងព្រះជាម្ចាស់ដែលសត្វគួរអាណិតទាំងអស់នេះទៅបានព្រះសមណៈបើទូបង្គំដោះលែងបែបនេះតើគូបង្គំនឹងរស់នៅក្នុងសង្គមព្រាហ្មណ៍ព្រាហ្មណ៍យ៉ាងម៉េចនេះពេលលោកសម្ដែងក្តីមេត្តាចំពោះសត្វទាំងនេះហើយសត្វដ៏ច្រើននឹងគោរពដល់លោកលោកនឹងទទួលបានពរពីព្រះជាម្ចាស់អូយព្រះសមណៈគួរដំខ្ញុំព្រះអង្គនឹងដោះលែងសត្វនៅពេលនេះហើយអាយ៉ាកូយើងអើក៏ដែលអ្នកស្រុកគ្រប់ត្រង់វាជាកាពិតត្រង់ជាអ្នកត្រាស់ដឹងអស្ចារ្យណាស់លោកជាទីគ្រប់តើសម្រាប់គូដំជាអ្នកណាទៅត្រង់គឺជាព្រះពុទ្ធអ្នកសាងចំពោះផ្លូវអ្នកដែលមិនបានសាងអ្នកប្រកាសចំពោះផ្លូវអ្នកមិនបានប្រកាសអ្នកនឹងផ្លូវចំពោះអ្នកដែលមិនបានដឹងផ្លូវមានរឿងអីចេះសុទ្ធតែយើងស្គាល់ដំណឹងនេះមានប្រយោជន៍តែចេះបបិទ្ធព្រះអង្គដ៏ចម្រើន
ទូបង្គំមានបរិយសាមកពីព្រះជាវាំងប្របីដាសទ្ធុធនៈមានប្រតិចង់ជួបព្រះអង្គពីខោទាំងឡាយត្រៀមធ្វើដំណើរទៅទីក្រុងកបិលពស្សជាមួយនឹងយើងទេវតនគ្រប់យ៉ាងត្រៀមទទួលបត្រារបស់យើងតាមបញ្ជាដែរឬទេត្រៀមហើយក្រាបទូលទូលមកគុំបានត្រៀមថ្វាយត្រង់រួចរាល់អស់ទៅហើយព្រះអង្គព្រះពុទ្ធយើងមកដល់ទីនេះហើយបត្រាយើងមកដល់ហើយប៉ុន្តែគេនៅឯណាព្រះអង្គត្រង់នៅតាមថ្នល់ព្រះពុទ្ធនៅតាមថ្នល់ចុះទៅធ្វើអីនៅទីនោះកំពុងតែដាស់សមអាហារព្រះពុទ្ធស្អីគេរាជាត្រៀមរបស់ដែលត្រង់ពេញចិត្តតែត្រង់បែរជាទៅសុំហូបគេបែបនេះគួរឲ្យខ្មាស់គេខ្លាំងណាស់រៀបចំសេះឲ្យយើងភ្លាមក្រាបទូលអ្នកដែលធ្លាប់តែប្រថាប់រទេះសេះមាសតែបែរជាមកសុំហូបអាហារនៅតាមទីក្រុងនេះហើយដើម្បីបត់ធ្វើឲ្យបិតាខ្មាស់គេហេតុអ្វីទើបបុតអាចធ្វើទៅកើតមហាបពិតទូលបង្គំមិនអាចធ្វើឲ្យត្រង់អាម៉ាស់ទេប៉ុន្តែទូលបង្គំប្រណិប័តតាមប្រពៃណីសាសនាទៅវិញទេតែយើងជាអ្នកស្នងត្រកូលអ្នកចម្បាំងអ្នកចម្បាំងមិនសុំស្បៀងអាហារពីគេនោះទេអ្នកស្នងត្រកូលក្សត្រគឺទេវទត្តចំណែកយើងជាអ្នកស្នងត្រកូលព្រះពុទ្ធសាសនានេះជាប្រពៃណីដែលបន្តមកជាយូរដើម្បីទទួលអាហាររាល់គេហដ្ឋានទាំងអស់តើនេះជាការបន្តប្រពៃណីបែបណាទៅការសុំអាហាររកិហឋានហើយតែងខ្លួនបែបនេះទៀតទ្រង់ទៅចោលព្រះមហេសីទៅចោលព្រះបុត្រាអរយៈពី6ឆ្នាំដើម្បីអ្វីទៅតើវាមានផលប្រយោជន៍អ្វីទ្រង់ឆាប់មានមន្ទូលមកអ្វីអ្វីគ្រប់យ៉ាងនឹងដូចដើមហ៎ស្អីគេហ៎អីស្អីចេះនេះមិនចេះរឿងអីចេះចោលមិនខ្លាំងណាស់មើលចុះទៅមែនទេមានទឹកផងទៀតអាយូចម្លែងណាស់លោកអើយចម្លែងមែនតើមើលចុះមកអាយូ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 ខ្លោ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 ត្រង់សំណាងល្អណាស់មានព្រះរាជបុត្រាដ៏អស្ចារ្យមកចាប់កំណើតក្នុងគរព្រះមហេសីត្រង់ជាព្រះរាជាដ៏អស្ចារ្យលើចក្រវាលបុត្របិតាបុត្រធ្វើឲ្យបិតាយល់ពីការពិតបុត្របង្ហាញឲ្យបិតាឃើញដល់ទឹក3លើកតែបិតាល្ងង់គ្មានប្រាជ្ញាសូមមេត្តាលើកទោសឲ្យបិតាផងចុះបូពិតព្រះអង្គដ៏ចម្រើនទូបង្គំសូមថ្វាយខ្លួនបួសជាសង្ឃផងចុះព្រះអង្គដ៏ចម្រើនមានខ្មាស់មាត់ខ្លាំងណាស់វួយតែសពពេញទូអើសមអភ័យទូទុំគុំហងឲ្យទូមកគុំបានបម្រើត្រង់ហើយទៅព្រមជាមួយនឹងព្រះបុត្រាអនន្តផងពួកទូមកគុំនឹងសັບសាយបន្ទូរបស់ព្រះអង្គអង្គដ៏ចម្រើនហើយពេលដែលនាងដឹងថាត្រង់ស្លៀកស្បង់ជីពរនាងក៏ធ្វើដូចត្រង់ពេលដែលនាងឮថាត្រង់ទទួលទានមួយថ្ងៃមួយពេលនាងក៏ធ្វើដូចជាត្រង់ពេលនាងដឹងថាត្រង់មិនទុំលើក្រែនាងក៏ធ្វើតាមពេលនាងនៅតែម្នាក់ឯងរាជាផ្សេងក៏មានចិត្តចំពោះនាងតែនាងបែរជាបដិសេធមិនព្រមតតសោះមហាបពិតមិនត្រឹមតែជាតិនេះទេសូម្បីតែជាតិមុននាងក៏នៅក្បែរបុត្ររហូតហើយបូជាខ្លួនចំពោះបុត្រយសោធារីនាងមានការអត់ធ្មត់ចំពោះការប្រត់ប្រាកំឡុងនេះឯងធ្វើឲ្យយើងមានទឹកចិត្តក្នុងការប្រណិប័តដល់ព្រះពុទ្ធជាម្ចាស់ហើយជាតួនាទីរបស់យើងនៅក្នុងការផ្សព្វផ្សាយព្រះធម៌
chia sẻ đầy sọc đo mình đủ tiền lại. Nhưng mà chắc sẽ mai chất lợi trông. Xong ai phía ra cây là bọt trông bán chụp chơi. Hay xong ai phía thoa rích việc bên phần đây để cho. Phía hồ là bọt mệt đà. Lúc xong ông nó chịu bệnh đà là bọt bọt. Trông nên đầm lây mà hẹn miền nà. Tôi lọc trông tới. Hay xong xong bắt bị trông. Phía bệnh đà. Xong bây tay xong mà rộp mọt trông có thua ai mọt rì rì đai. Phải mệt đá prap ai tôi bằng công xong xong bắt bị trông. Bật xong lành bây đá. Bây đá khá miên trọp xong bắt xong khăn ở vầy này chọn được luôn tê. Tại bác bọt trời ca. Bây đá nâng ai lúc có tạ xong bắt ở bọt. Sẽ rây bọt. Chôn nẹ mộng bố rì hô tê. Hai ai lúc có tạ xong bắt đó kì. Đang bây chô đó bè bút bè thò bè xong. Ây kì, hãy tính cũng một vui đôi chứ nè. Một vui dòng mấy tiền hời. Mấy đà sau sẽ đài nà. Đà rì hôn chơi bọc mấy đà trở bùa tiền. Bị một tranh bí bê rì chú viện. Mấy đà xin không lừa ra hôn. Mấy đà sắp bài đà khơi kì lên. Kì tui ôi mấy đà sắp bài chất. Bị mấy đà nực bật. Đại bên này vì hộp bên tự hơi. Mấy đa xong mà bỏ bốt bàn tế. Bàn mà hạ bọc bình. Cả bùa rồi bỏ bốt mình cua thừa tế. Bà miết đa bây đa mình ạ nình nhạt. Bàn. Bốt nâng thừa tam bẹp bây đa xong. Hai cắt ra thôi chứ chứ mập rồi bỏ xong. Bộ bật rõng đòi châm rán. Giang mấy anh ăn. Nguyên cả ấy. สตรีเพชรไอ้ศึกษาปิเปรียนประดายให้นึงบูชาภิกขุในบ้านใดเตมีไอ้สตรีก็ถือบ้านได้เพิ่นยังกู้ตําไมตามบํารายพระองค์ตั้งปียูยีนาบอกให้ใบใบทายรักษาพระองค์ตั้งปีประเมียดาซอยเวลาหลายเติมมาเลยตั้งปียูนาบอกให้พระองค์ตั้งปีพระองค์ได้ขมัยหมกมาเลยนาแม่นยิงดังจบ้านนะต้องได้จําราญเพิ่นยังกู้ตําไมให้นึงสตรีติดเชิญได้จําข้างกลางสมพระองค์อนุญาตให้บูชาภิกขุในพงศ์ จ. Đâm bây ở bàn đó nó bởi tên ạ trái đó thông. Anh non. Bà cô tâm mây. Nâng mất bỏ niên ai. Bởi tập bản tam kho bàm bây bà ca bàn hai nó. Tìm bố tới cho. Bởi ông đó chùm rờn. Miên kì bạp tha tông chong chụp tùm cùng. Bất mẹn hai. Chạp chôn mốc tì vật toàn. Sao vẽ rồi bỏ dường, sẽ đạp biệt này nóm rồi bỏ dường. Hai phụ kê bỏ căn cái chóp biệt biến bỏ đây rồi bỏ dường. Tại tế vật toàn, dường lưu một tha lúc thuê khóc. Đòi rụp rùm khía và bật tạm lúc. Lúc thuê khóc vì chấp bạp rồi bỏ dường. Làm bây sang phía bạch bạc thân nông chân cao sọng. Vì chỉ rương đại cua, ai xong vậy nha. Trong đôi chùm ràn bất đa xong cặp bông tay tự tu nó tục về tình yêu cao bị tự tu nó phía mân là ổ khăn ông ca châu mà liệt tật đăng khăn ông sạc sản nạ. Đôi chùm chùm bìa phê vô đẹp có khi ta có nông priên nề rì. Lúc sản nạ cho mấy. Sẽ chạy trong đôi chùm ràn tu mong cung xong sản nạ tha xong ai bị khâu này. Cô ta nơi khăn ông prì tu mong cung thaym tăng sản nạ tiên. Bạn đa bị khâu này cô ta chênh bằng bạc. Cô ta bẻ sắp băng để thua em bị cẩn nặng. Bạn đã bị khâu xong cô tàng cùi xa mà thì nó khăn ông bầy lớn lên chăn sạch. Hơi xa vẹt tăng ốc cô có rụp tam chắc bà bì nây rồi bỏ xong ở bàn mặt chật. Tê bật toàn. Cái đó bị lục buộc. Lục thuộc nó khăn ông bầy đại tế. Mình đại tế. Ta thuộc xa liệt xa băng chì bò thua em bị cẩn nặng chạc chạc tế. Ở tế. Ta thuộc bà chạc chăn sạch đại tế. Ở tế. Ta thuộc bằng cùi xa mà thì khăn ông bầy hơi chênh bằng bạc phong đại. Tê bật toàn. Lúc phư tam bây khăn ông chùm nông pram prakka, đại lúc tiêm tiêm một bàn phong. Lúc kết thà phá nhập vì này đang lại, xong khua đại tế. Miên bị khâu chỉ trơn prom tự tư vì này chẳng nì. Tê vật toàn, có một bài cầm sẵn ấy. Bà lúc mình vô sớp, nâng vì này rồi bỏ dưỡng tế. Lúc ai chạy tranh tờ bàn. Tư bằng cung nâng tử, tư chứ mùi bị khâu để tạm tư bằng cung, hai cơ rút cho bùa tư bằng cung. Lúc chẳng thưa vậy có thưa cho. Bà cầm nét được bỏ lúc bỏ đi sắp. Lúc nâng tựa bà lọ. Tại bà cầm nét được bỏ lúc mình bỏ đi sắp. Lúc nâng tựa bỏ lạc rõ. Cô rụp nìa. Miên xe rây tiếp nâng nông ca bị phía xa chì mùa dương. Tam đông rời ca. Tại lúc. Châu bà giác tùng vơ rồi bỏ lúc hòn cho. Anh nằm.
យើងចង់ទៅឲ្យឆ្ងាយមួយរយៈបើប្រងដូចចម្រើនខ្ញុំព្រះអង្គមិនដែរសង្ស័យនឹងការសម្ដែងប្រទេសរបស់ព្រះអង្គទេតែព្រះអង្គទៅគង់នៅឯណាដែរយើងនឹងទៅតែម្នាក់ឯងក្នុងព្រៃព្រះអង្គគង់នៅក្នុងព្រៃសត្វសាហាវច្រើនណាស់ណាសត្វព្រៃវាគ្មានគ្រោះថ្នាក់ទេតថាគតរកកន្លែងសំគួរឲ្យរស់នៅទីនោះឆាន់តែផ្លែឈើមិនកំរើកទៅណានឹងដំណើរជីវិតតាមច្បាប់របស់តថាគតផុត3ខែហើយឯងមករកតថាគតចុះអូណាស់ចៃសេកពេលនេះព្រះអង្គគង់នៅឯណានៅទីនេះតាមខ្ញុំមកពិតព្រះអង្គដ៏ចម្រើនចូលមកអានន្តគុំទៅបានសត្វសេកមួយក្បាលនេះកុំអីទូបង្គំត្រូវវង្វេងផ្លូវហើយម្យ៉ាងទៀតទូបង្គំគុំមិនបានជួបព្រះអង្គដែរអានន្តនេះជាមិត្តស្មោះរបស់យើងម្នាក់ស្រេចតែព្រះអង្គទេទូបង្គំមិនដែរឃើញអ្វីដែលចម្លែកបែបនេះទេទូបង្គំស្ទើរតែមិនជឿនឹងភ្នែកខ្លួនឯងសត្វទាំងអស់នេះនៅក្នុងព្រៃសត្វដែលស្មោះត្រង់ចំពោះព្រះអង្គទាំងអស់អានន្តសត្វនៅក្នុងព្រៃមិនខុសពីសត្វផ្សេងៗទេពួកគេស្មោះត្រង់ហើយឧស្សាហ៍ព្យាយាមជាងសត្វផ្សេងផ្សេងសម្រាប់យើងមិត្តភក្តិល្អល្អជារឿងគួរឲ្យរីករាយហើយអាចនៅជាមួយពួកគេបានស្រេចតែព្រះអង្គទេតែទីមួយដែលព្រះអង្គគង់នៅទីនេះគ្រប់គ្នាតែងតែគោរពនៅទេវទត្តហើយនឹងសាវកដូច្នេះពួកនោះគិតថាយើងមិនច្បាស់លាស់នោះទេទោះបីយ៉ាងណាក៏ដោយមួយខែក្រោយមកពជាពលរដ្ឋចាប់ផ្ដើមមិនពេញចិត្តនឹងទង្វើរបស់ទេវទត្តនិងសាវកពួកគេក៏វែងដុំថ្មត្រូវទេវទត្តនិងសាវកពេលនេះព្រះជិរិះតែងតែនិយាយពីពាក្យពៀនប្រដៅដ៏ល្អរបស់ព្រះអង្គហើយគេបាននិមន្តព្រះភិក្ខុសង្ឃដទៃទៀតទៅថ្វាយចង្ហាន់ហើយតែងតែសួររកព្រះអង្គជារៀងរាល់ថ្ងៃអានន្តយើងមិនប្រាប់លោកទេមិនយូរទេការពិតនឹងឈ្នះការមិនពិតបើការប្រណិប័តរបស់យើងត្រឹមត្រូវយើងមិនអាចធ្វើខុសទៀតបានទេព្រោះអាវុធរបស់យើងគឺសច្ចធម៌នោះឯងអានន្តយើងនឹងត្រឡប់ទៅវិញអូព្រះពុទ្ធជាម្ចាស់យើងមកហើយព្រះពុទ្ធជាម្ចាស់យើងមកហើយណោះពេលនេះត្រូវដឹកទឹកដឹកគ្នាទៅមកហើយត្រូវជួយចាញ់ទេស្រេចតែព្រះអង្គមហារាជាបាក់សេនីកោសល់យាងចូលគាល់លោកមហាបុរសចាត់ទុកតែជាកិត្តិយសនៅតំបន់ជួបទ្រង់ទូបង្គំលើរឿងរបស់ទ្រង់ច្រើនមកហើយទូបង្គំមកសុំពរពីទ្រង់មហារាជាមហាបុរសយើងមានទាហានសេះ500អ្នកបំពាក់ទៅដោយអាវុធចាំនៅខាងក្រៅឯណោះយើងត្រៀមនឹងស្លាប់រស់ហើយពេលនេះក្នុងភារកិច្ចអីទៅដើម្បីសម្លាប់បិសាចអង់គ្លីមៀគេសម្លាប់ប្រជាជនអស់ច្រើនហើយវាទៅសៃប្រសាទហើយពួកយើងមកសុំពរពីត្រង់ដើម្បីឲ្យការងារនេះទទួលបានជោគជ័យបើលោកឃើញអង្គលីមៀបំពេញធម៌ប្រះចាក់ហិង្សានិងអំពើអាក្រក់ទាំងឡាយហើយព្រមប្រណិប័តជីវិតដ៏ល្អលោកធ្វើបែបណាទៅក្នុងករណីនេះយើងនឹងលើកទោសឲ្យគេហើយទុកជីវិតឲ្យគេបើអញ្ចឹងមហារាជានេះឯងគឺអង្គលីមៀអីណោះអីណោះណោះណោះអីអូអូកោអីអូអស្យាកុំខ្លាចអីមហារាជាមិនបាច់ខ្លាចអ្វីទៀតទេអូយ៉ាពិសេសណាស់ប្រពន្ធជាពិសេសមែនតើមកមិនទៅឲ្យបិសាយអង្គលីមៀព្រមចោញោមត្រង់សង្ស័យខ្លាំងណាស់ប្រពន្ធជាម្ចាស់ជាអ្នកកែប្រែយើង
និយាយស្ដាប់បន្តិចបានទេយើងគឺជាអហិង្សាបុត្ររបស់អ្នកបួសយើងត្រូវបានបញ្ជូនទៅរៀននៅសាលាល្បីហើយបានរង្វាន់ជាច្រើនលើកការសិក្សានៅមុខវិជ្ជាផ្សេងៗរួមទាំងសិល្បៈការពារខ្លួនកុំសិស្សផ្សេងផ្សេងទៀតសុទ្ធតែមានភាពចំណាយនឹងយើងទាំងអស់ពួកគេបានញុះញង់នឹងគ្រូឲ្យស្អប់យើងព្រមទាំងគ្រួសាររបស់យើងគ្រូក៏បានស្អប់យើងហើយក៏បានបង្កើតនៅលក្ខខណ្ឌដ៏ចម្លែកនៅក្នុងការទទួលយកជោគជ័យលើការសិក្សាប្រៀបដូចជាការគៀបសង្កត់យើងដូច្នោះដែរម្រាមដៃ1000គឺជាថ្លៃនៃការសិក្សាលោកគ្រូខ្ញុំមកពីតកោមិនប្រើហិង្សាលោកគ្រូក៏ដឹងដែរខ្ញុំមានឈ្មោះថាអហិង្សាមានន័យថាមិនបៀតបៀនអ្នកដទៃខ្ញុំសូមបង្វល់លោកគ្រូបដូរតម្រូវការរបស់លោកគ្រូនេះបានទេយើងមិនបដូរទេយើងមិនអាចកែប្រែចិត្តយើងបានទេយើងប្រែចិត្តលោកគ្រូមិនបានមានអារម្មណ៍ពិបាកនឹងប្រឈមមុខហើយបានជួបនឹងលាអាងមួយនៅព្រៃភ្នំយ៉ាងជ្រៅយើងបានចាប់ផ្ដើមរស់នៅដោយភាពព្រៃផ្សៃស៊ីសត្វជាអាហារហើយចិត្តសាហាវព្រៃផ្សៃក៏កើតឡើងយើងស្ទាក់អ្នកដំណើរដែលធ្វើដំណើរបាក់គ្រប់គ្នាហើយកាត់មរៀមដៃពួកគេហើយយើងក៏ចងសាក់សពគេនៅលើចុងឈើចាំរហូតដល់អ្នកផ្សេងទៀតមកនៅទីបំផុតយើងក៏មានឈ្មោះថាអង្គលីវាជាមានកម្រងជាមានហើយយើងចូលគម្រាមកំហែងប្រជាជនរហូតនៅទីបំផុតយើងក៏មានមរៀមដៃចំនួន999មរៀមនៅសល់តែមួយទៀតទេយើងនឹងសម្រេចភារកិច្ចហើយហើយថ្ងៃមួយយើងមើលឃើញស្ត្រីម្នាក់កំពុងតែដើរមកយើងក៏បានចូលទៅរកគាត់តាមពិតគាត់ជាម្ដាយរបស់យើងយើងក៏ឈប់ភ្លាមហើយគិតថាយើងអាចសម្លាប់បានទេស្របជាពេលនោះដែរក៏បានឃើញនៅប្រពន្ធនិមន្តទៅហើយយើងក៏បានបដូរចិត្តចំពោះទៅរកត្រង់វិញតែគួរឲ្យចម្លែកណាស់នៅពេលដែលយើងតាមត្រង់យើងតាមមិនទាន់សោះមិនដឹងថាជាហេតុអីយើងនៅតែតាមមិនទាន់ព្រះអង្គទោះប្រឹងយ៉ាងណាក៏នៅតែមិនទាន់សមណៈសមណៈឈប់សមណៈឈប់ឈប់ព្រៀមសមណៈឈប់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 ព្រៀមឈប់សមណៈសមណៈឈប់ព្រៀមយើងឈប់ហើយតែលោកទេដែលមិនទាន់ឈប់សមណៈលោកជប់យ៉ាងម៉េចបើលោកនៅតែដើរលោកប្រាប់ថាយើងមិនទាន់ជប់ហើយយើងជប់ហើយដើរតែលោកប្រាប់ថាយើងមិនទាន់ជប់តែសមណៈមានន័យយ៉ាងម៉េចទៅអង្គុលីមៀយើងជប់ជានិរន្តរ៍ជប់ធ្វើហិង្សាចំពោះវត្ថុមានជីវិតទាំងឡាយតែលោកប្រាហិង្សាគ្រប់គ្នាយើងទៅប្រាប់ថាយើងជប់ហើយតែលោកនៅបីសាច់នៅក្នុងខ្លួនរបស់លោកសាងភាពវិនាសច្រើនប៉ុណ្ណាការរងទុក្ខវេទនានឹងគ្មានថ្ងៃបញ្ចប់បើលោកបួសលោកនឹងឈានទៅរកនិព្វានហើយមិនបាច់មកវិលវល់កើតចាស់ឈឺស្លាប់ទៀតទេលោកសមណៈខ្ញុំបានធ្វើខុសច្រើនណាស់គិតកើតអីនឹងខ្ញុំសងទុច្ចរិតមកច្រើនហើយទទួលជាម្ចាស់ធ្វើឲ្យខ្ញុំយល់អំពីបីសាច់នៅក្នុងខ្លួនសូមព្រះអង្គទទួលខ្ញុំព្រះអង្គជាសាវកផងលោកយេតិគោរពសូមទទួលសបង់ជីពរអាហារឆ្នាំពីយើងផងចុះមហារាជមានក្តីមេត្តាអរគុណច្រើនតែយើងមានគ្រប់គ្រាន់អស់ហើយហ៎អីស្អីគេនឹងហ៎មើលសងនោះទៅនោះហើយណែណាណែណាអីអង់គ្លីមានទៅអាមែនណាអង់គ្លីមានទៅអ៊ូខេតកនទៅមើលចេញទៅចេញទៅកុំអោយអាហាគេសោះដេញគេចេញទៅចេញទៅអោះមើលណាចេញទៅអឺចេញទៅអឺចេញទៅទៅសុំបងបងមើលទូបង្គំចុះទូបង្គំរបួសហើយហើយឯងពួកគេនៅតែស្អប់ទូបង្គំបែបនេះព្រះអង្គអង្គុលីមៀកាលពីមុននេះអ្នកសម្លាប់មនុស្សមានដឹងទេថាវាខុសទូបង្គំមិនដឹងទេព្រះអង្គពួកគេធ្វើបែបនេះព្រោះមកពីអវិជ្ជាពិតមែនហើយ
ដល់ពេលដែលទូបង្គំត្រូវសាងក្តីមេត្តាចំពោះពួកគេហើយដើម្បីក្តីមេត្តាគេណែណាពេលនោះជាអ្នកណាទៅទ្រង់ជាគ្រូរបស់យើងសូមមេត្តាស្ងប់អារម្មណ៍ទៅទៅចាំយើងនិយាយជាមួយទ្រង់បងប្រាប់ព្រះអង្គដល់ចម្រើនពេលខ្ញុំកណ្ណាទៅបណ្ឌបាតនៅព្រឹកមិញបានជួបនឹងស្ត្រីម្នាក់ព្រមទាំងក្មេងតូចស្រីយំសុំថ្នាំដើម្បីព្យាបាលកូនប្រុសសុំមេត្តាឲ្យថ្នាំមកខ្ញុំព្យាបាលកូនផងតើនាងឈ្មោះអ្វីហើយមានអ្វីកើតឡើងចំពោះកូននាងខ្ញុំមិនចេះឈ្មោះកេសាក៏ត្មៃហើយកូនប្រុសតែមួយគត់របស់ខ្ញុំក្តៅខ្លួនស្លាប់ហើយខ្ញុំសុំមកលោកជួយខ្ញុំផងតើឲ្យថ្នាំមកខ្ញុំមកខ្ញុំនឹងឲ្យមាសលោកយើងនឹងឲ្យថ្នាំទៅនាងតែនាងត្រូវយករបស់មកឲ្យយើងសិនតើស្អីទៅព្រះអង្គប្រាប់ខ្ញុំម្ចាស់មកទៅរកក្របស្ពៃមកឲ្យយើងក្របស្ពៃតើប៉ុណ្ណឹងទេមែនហើយតែត្រូវចាំទុកណាមានលក្ខខណ្ឌថាក្របស្ពៃត្រូវតែមកពីគ្រួសារដែលគ្មានអ្នកណាស្លាប់ខ្ញុំនឹងទៅរកឲ្យលោកភ្លាមស្អីគេក្របស្ពៃហ៎នាងចង់បានប្រមាណក៏បានដែរតែពុករបស់ខ្ញុំទៅតែស្លាប់កាលពីខែមុនមែនហើយគ្រួសាររបស់ខ្ញុំទៅតែស្លាប់កាលពីអតីតមុនគ្មានអ្វីអមតៈទេមានទាំងការកើតនិងការស្លាប់ការចម្រើននិងការវិនាសការជួបនិងការបែកបាក់លោកស្រស់បំប្រងប្រៀបដូចជាផ្កាដែលរីកនេះពេលព្រឹកហើយស្វិតទៅវិញដោយកម្ដៅនៃពេលថ្ងៃព្រះអង្គខ្ញុំម្ចាស់យល់ហើយថាក្តីស្លាប់គឺជារឿងធម្មតាចាំទុកណាកេសាកោតមីថ្ងៃណាយើងត្រូវព្រាត់ពីរបស់ដែលយើងស្រឡាញ់យារំស្អាតមែនតើអើយចូលចិត្តណាស់អ្នកដែលប្រកែរំអញ្ចឹងឲ្យចូលចិត្តសុបមណាស់នេះអូយអស្ចារ្យណាស់អស្ចារ្យណាស់អស្ចារ្យមែនតើណាហើយចាស់ដៃចាស់ដៃចាស់ដៃយេមិនក៏នៅគ្រឿនៅស្ងៀមយកឲ្យជួយចាស់ដៃតិចទៅមើលមែនឲ្យចាស់ដៃចាស់ដៃចាស់ដៃអីយ៉ូស្អាតណាស់ស្អាតមែនតើនេះស្រស់ប្រងមងហើយលោកស្អាតណាស់អើយអ្នកនាងអ្នកនាងមានរឿងអីនឹងយើងមានអារម្មណ៍មិនល្អសោះយើងមានអារម្មណ៍ថាដូចជាអ្នកតោយើងចង់បានសេរីភាពអ្នកតោមែនទេអ្នកនាងគឺជាស្ត្រីឯគួរឲ្យស្រឡាញ់ជាទីបំផុតនៅម្ដុំនេះបរិះណាក៏នៅចង់នៅជាមួយនាងមិនមែនមកពីរឿងរបស់នាងទេគឺមកពីរហ័សរហួននឹងមុនស្នេហ៍នឹងណាហើយធ្វើឲ្យបរិបរិះក្នុងទីក្រុងចង់នៅជាមួយនាងណាស់ណាយើងនឹងគ្រប់យ៉ាងពេលខ្លះយើងសង្ស័យថាពេលខ្លះជាភារកិច្ចរបស់គេហើយតែមានបញ្ហាជាមួយស្វាមីកូនកូនក៏ឈឺមិនមែនជារឿងល្អនោះទេណាហេតុអីទេបនេះនិយាយបែបនេះប្រពន្ធជាទេសកលទី1នៅក្នុងផ្ទះហើយនាងនឹងខ្លាយទៅជាទេសកលរបស់ប្តីប៉ុន្តែនាងនឹងមានសេរីភាពគ្រប់បែបយ៉ាងណាអោះអញ្ចឹងឯងអញ្ចឹងត្រូវតែមានរបស់ដែលស្អាតហើយថិតថេរដែលស្វាមីហើយនឹងកូនកូនមិនអាចយកមកបានអ្នកនាងអឺខ្ញុំឈប់ស្វែងរកសេរីភាពហើយតើដឹងទេអ្នកនាងអាចស្វែងរកសេរីភាពបានមែនណានាងចង់និយាយពីអ្វីហ្នឹងអ្នកនាងអ្នកនាងឮគេនិយាយពីអ្នកដែលមានចម្លើយគ្រប់បែបយ៉ាងទេអ្នកណាគេប្រពន្ធជាម្ចាស់ណាមែនហើយខ្ញុំក៏លឺរឿងរបស់លោកដែរត្រង់កំពង់គង់នៅក្នុងព្រៃស្វាយរបស់នាងឯណោះអោះទីនេះហេនៅក្នុងព្រៃយើងត្រូវតែទៅជួបព្រះអង្គជាបន្តហើយប៉ុន្តែអ្នកណាអ្នកណាក៏និយាយដែរថាព្រះអង្គខ្វល់ខ្វាយស្អីស្អាតហើយព្រះអង្គមានមន្តស្នេហ៍ទេព្រះអង្គជារៀនណាស់ទៅហើយណាយើងនឹងច្បាស់ណាស់ឯងយល់ទេភាពស្រស់ស្អាតនិងភាពគួរឲ្យស្រឡាញ់វាត្រូវបាត់បង់វាពិតជាមានអ្វីថិតថេរព្រះពុទ្ធជាម្ចាស់ពិតជាដឹងហើយថាយើងនឹងស្វែងរកព្រមរទេសស្អីយើងភ្លាមមនុស្សដែលស្រីក្លៀនលើជីវិតដែលគ្មានការប្រុងប្រយ័ត្ននឹងរីចម្រើនដោយសត្វជើង4គេនឹងលោតពីជីវិតមួយទៅជីវិតមួយដូចគ្នានឹងសត្វតូចដែលលោតពីដើមឈើមួយទៅដើមឈើមួយរកផ្លែឈើព្រះអង្គបានចម្រើនខ្ញុំម្ចាស់អំពពល័យជាស្រីស្អាតប្រចាំស្រុកខ្ញុំម្ចាស់ភ្លក់រសជាតិស្រស់បំប្រងនិងភាពសប្បាយលើលោកនេះយ៉ាងល្អប៉ុន្តែខ្ញុំទទួលការឈឺចាប់ការអបសុកនិងភាពទទេស្អាតអ្នកនាងត្រូវគ្រប់គ្រងរាងកាយនិងផ្លូវចិត្តខ្ញុំ
ញុំម្ចាស់គាត់ទៅធ្វើបែបណាទៅត្រូវពន្លត់ការប្រកាន់ខ្ជាប់លើការប្រាថ្នាការស្រីឃ្លាននិងអំពើអាក្រក់វឹកវើទង្វើខាងកាយវាចាចិត្តឲ្យបានល្អមែនហើយព្រះអង្គខ្ញុំម្ចាស់នឹងធ្វើតាមខ្ញុំម្ចាស់នឹងហាត់ចំពោះទង្វើដែលល្អខ្ញុំម្ចាស់សូមនិមន្តព្រះអង្គជាមួយនឹងព្រះភិក្ខុទៅទទួលចង្ហាន់នៅផ្ទះខ្ញុំម្ចាស់យើងនឹងនិមន្តទៅផ្ទះនេះមុនឯព្រះអង្គមិនអាចទៅឆានផ្ទះនោះបានទេព្រះអង្គធ្លាប់ជាបរិជ្ជបុត្រាព្រះអង្គទៅឆានផ្ទះស្រីផ្កាមាសមិនកើតទេព្រះអង្គត្រូវតែទៅឆាននៅផ្ទះទូបង្គំសូមខមាទោសឲ្យខ្ញុំម្ចាស់ផងខ្ញុំម្ចាស់មិនបានយល់ថាព្រះអង្គមិនអាចទៅឆាននៅផ្ទះខ្ញុំម្ចាស់បាននៅក្នុងព្រះគម្ពីរធម៌គ្មានព្រះបុត្រាស្រីស្អាតនៅក្នុងក្រុងស្អែកនេះយើងនឹងទៅឆានអាហារនៅផ្ទះរបស់នាងអរព្រះគុណព្រះអង្គហើយអរព្រះគុណព្រះអង្គហើយបាទ10ឆ្នាំក្រោយមកភិក្ខុទាំងឡាយចូលតាំងចិត្តស្ដាប់ឲ្យបានល្អនាពេលចាប់3ខែបន្ទាប់ពីនេះយើងនឹងចូលនិព្វានហើយចូលនិព្វានប្រងចូលនិព្វានហើយស្រេចតែប្រងដល់ចម្រើនដើម្បីភាពស្មោះត្រង់ស្រស់បំប្រងទេវតានិងមនុស្សសូមឲ្យទ្រង់មានព្រះជន្មបន្តទៀតផងបានហើយអានន្តកុំសុំអ្វីពីយើងទៀតពេលវេលាសម្រាប់សុំបានកន្លងផុតទៅហើយតើទូបង្គំធ្វើបែបណាបើទ្រង់ចូលនិព្វានហើយនោះអានន្តអើយធម៌ដែលយើងនិយាយមិនមែនជារឿងអាត់កំបាំងទេយើងមិនមែនជាគ្រូដែលហួងហែងវិជ្ជាចូលឧស្សាហ៍ព្យាយាមយកចិត្តទុកដាក់សាងអំពើល្អអ្នកណាមានគំនិតផ្លូវល្អហើយរស់នៅដោយការមិនប្រហែសនៅក្នុងព្រះធម៌នោះអ្នកនោះនឹងអាចគេចផុតពីវាលវដ្តសង្សារការស្លាប់រស់ហើយបញ្ចប់នៅទុកយើងនឹងសម្រាកក្រោមដើមឈើនេះអើមើលនោះដើមរាំងគ្រប់ដំតដើមកាដ៏ស្រស់បំប្រងមិនមែនជារដូវកាលរបស់វាឯណាពិសេសមែនតើមើលចុះកាលនោះធ្លាក់ចុះមកពីលើមេឃទៀតផងនោះអើមើលដល់មើលដល់មើលដល់ពិខុទាំងឡាយចាត់ទុកថាជារឿងដ៏ពិសិដ្ឋគួរឲ្យគោរពគួរឲ្យកោតខ្លាចហើយគួរឲ្យគោរពលោកអនុណាខ្ញុំចង់ជួបព្រះពុទ្ធជាម្ចាស់បាទហើយលោកសុផាត់ថាឈប់រំខានត្រង់ទៅត្រង់ហត់ហើយអស់កម្លាំងខ្លាំងណាស់អានន្តអើយកុំហាមសុផាត់ថាអីឲ្យគេចូលមកនិយាយចុះទូបង្គំមានរឿងសង្ស័យមានអ្វីសុផាត់ថាត្រង់ដល់ចម្រើនសាសនាផ្សេងមានអ្នកប្រណិប័តល្អហើយប្រព្រឹត្តខ្លួនល្អណាស់ក៏ប៉ុន្តែលើកស្ទួយសាសនារបស់យើងពិសេសជាងសាសនាផ្សេងផ្សេងទៅទៀតត្រឹមត្រូវហើយដូច្នេះហើយយើងស្វែងរកសាសនាត្រឹមត្រូវបានបែបណាទៅព្រះអង្គមនាលសុផាត់ថាសាសនាក្នុងរូបភាពផ្សេងផ្សេងសុទ្ធតែសំគូហើយបើសាសនាទាំងនោះមានការប្រៀបធៀបខទាំង8ព្រោះខទាំង8ចាត់ទុកថាជាសច្ចធម៌របស់ចក្រវាលគ្រប់បែបយ៉ាងសុទ្ធតែជាអនិច្ចំមិនទៀងទាត់និព្វានអាចទៅដល់ដោយការព្យាយាមតែប៉ុណ្ណោះព្រះសម្មាសម្ពុទ្ធទ្រង់ចូលបរិនិព្វាននៅក្នុងថ្ងៃអង្គារពេញបុណ្យមីខែពិសាខឆ្នាំម្សាញ់ដែលគឺជាថ្ងៃចាប់មាននៅព្រះពុទ្ធសករាជក្នុងសកលលោកខ្ញុំប្រកាសរណាអាត្មាភាពប៉ែនវិបុលបច្ចុប្បន្នជាសាមណសិស្សពុទ្ធិកវិទ្យាល័យព្រៃវែងសូមធ្វើការខន្តីអភ័យទោសរាល់កំហុសឆ្គងដែលកើតចេញអំពីការរៀបរៀងប្រែជាភាសាខ្មែរដោយសារតែផ្ទៃនៃពុទ្ធប្រវត្តិនេះមិនបានឆ្លុះបញ្ចាំងទាំងស្រុងទៅតាមគម្ពីរបត្រៃបេដកខ្មែរនោះទេហេតុនេះសូមវិញ្ញូជនទាំងឡាយមេត្តាខន្តីនិងអភ័យទោសហើយជាចុងក្រោយសូមលើកឡើងនូវបុណ្យកុសលប្រគេនចែកជូនដល់ប្រគុណម្ចាស់ក៏ដូចជាអស់លោកអ្នកសូមឲ្យបានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈនិងពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វាន
កំបីអហានឡើយសូមអនុមោទនីណត្ថិសន្តិបរังសុខំពុំមានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់ឡើយ